ปัตตภูตเรหูจับจันดำบงในក្នុងឆ្នាំនេះចិត្តមកដល់ហើយបងប្អូនជាទីគោរពរាប់អានពេលប៉ុនជាមួយនឹងปัตตภูตเรหูจับจันដែលនៅក្នុងឆ្នាំនេះនឹងមកដល់ហើយនៅក្នុងថ្ងៃទី5ខែឧសភានឹងមើលឃើញនៅប្រចាននឹងព្រះអាទិត្យដែលត្រូវបានលេបបញ្ចូលគ្នាដែលនៅក្នុងនោះផងដែរយើងហៅថាปัตตภูตเรหูจับจันនោះ យ៉ាងណាក៏ដោយចំពោះបាតុភូតនេះដែលកើតរៀងរាល់ឆ្នាំនៅក្នុងមួយឆ្នាំម្ដងនៅក្នុងសកម្មភាពនេះបើយោងទៅតាមការបញ្ជាក់វានឹងកើតឡើងនៅក្នុងខែឧសភាឆ្នាំ2023នេះដូច្នោះកុំឲ្យប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ នឹងចូលមកដល់នៅក្នុងតំបន់ងើងនឹងក្រោយពេលដែលរបស់ផែនដីនឹងកើតឡើងនៅក្នុងថ្ងៃទី5ខែឧសភាឆ្នាំ2023នឹងធ្វើឲ្យព្រះច័ន្ទបាត់ពន្លឺរស្មីជាងមុននឹងបង្កើតទៅជាបាតុភូតរាហូចាប់ច័ន្ទឬក៏ហៅថាច័ន្ទគ្រាសមួយវិញទៀតបាតុភូតច័ន្ទគ្រាសនេះនឹងចាប់ដើមនៅវេលាម៉ោង 2 ក្នុងនោះដូចជាមានព្រះច័ន្ទស្ថិតនៅក្នុងនាយអាជើងមេឃរួមមានទ្វីបអង់តាក់ទេទ្វីបអាស៊ីរុស្ស៊ីទ្វីបអូសេអានីនិងក៏ដូចជាទ្វីបអាហ្វ្រិកខាងត្បូងនិងទ្វីបកណ្ដាលជាដើមព្រឹត្តិការណ៍នេះនឹងឈានមកដល់នៅចំណុចកំពូលនៅវេលាម៉ោង00:25នាទីថ្ងៃទី6ខែឧសភាហើយនឹងបញ្ចប់ទៅវិញនៅវេលាម៉ោង2:34នាទីនៅក្នុងថ្ងៃដដែលនេះនៅក្នុងនោះផងដែរព្រះច័ន្ទនឹងគោចរចេញផុតអំពីស្រមោលនៃកន្លងព្រះអាទិត្
ហើយប្រកាសនេះនឹងធ្វើឲ្យពន្លឺដែលព្រះអាទិត្យជះទៅលើព្រះច័ន្ទនឹងត្រូវបានបិទបាំងដោយផែនដីនិងគ្រាដែរស្រមោលផែនដីនឹងជះទៅលើព្រះច័ន្ទហើយជាលទ្ធផលព្រះច័ន្ទនឹងត្រូវបានងងឹតមួយផ្នែកនិងមួយចំហៀងឬក៏ងងឹតទាំងស្រុងនៅតាមតំបន់ទីតាំងមើលឃើញផ្សេងៗគ្នាហើយដែលយើងហៅថាច័ន្ទគ្រា ឬក៏នៅក្នុងសកម្មភាពមួយនេះបងប្អូនរងចាំមើលទាំងអស់គ្នានេះគឺជាបាតុភូតដែលកើតមានឡើងជារៀងរាល់ឆ្នាំមួយឆ្នាំមានម្ដងមួយឆ្នាំមានម្ដងដូច្នេះទស្សនាកម្មឲ្យអាចខានឡើយដូច្នេះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតសូមSubscribe និង Like